យំពាក្យបងប្អូនលោកដីមួយនៅតែភ្លើងបាទនេះថតមុនវាថតថតក្រោយមកនេះដងទុំព្រោះចុយមកយកមកមួយសផានតាបបៃតងខ្ចីជួបលោកការចុយមកទៅខ្នងអីអើយអញអញក្បាលយកមកបេះយកតែក្បាលស្រួលឆាប់ងាប់ពងមកកាចបងប្អូនក្បាលហើយបាញ់យកពីរទៅវាហាមួយបាត់សល់តែមួយយកមកបងប្អូននេះមួយនោះអានេះពីរគ្រាប់អត់ត្រូវគ្រួយម៉ែវាតាមដែរណាបាញ់បែបក្បាលខ្ញុំបាញ់យកតែក្បាលក្បាលបងប្អូនអានេះក៏ក្បាលដែរជាច្រើនខ្ញុំបាញ់យកក្បាលក្បាលវាបែបបែបក្បាលមួយសុផានថាបុកនោះវាឡំចុចបាត់បងប្អូននេះទៅមុខទីតាមនេះខ្ញុំច្រឡំចុចបាត់បងប្អូនឥឡូវវាចូលយោខ្ញុំចុចកន្លែងកាមេរ៉ាទៅចុចបាត់ឥឡូវយើងតវីដេអូកូនក្រក់ចូលយោនេះនៅក្នុងកន្លែងតិគួនណាឲ្យមើលមើលមិនហើយឃើញទាំងហែនមួយទៀតណាមុខទៀតមុខទៀតក្នុងតគួនក្នុងតគួនវែកតគួនហ្នឹងឃើញណាមុខនៅក្នុងតគួនហ្នឹងវែកប្រឡោះតគួនហ្នឹងណាក្នុងតគួនហ្នឹងវែកវាហ៎យកមកហើយលើកបើលើកបើអូខេត្រាំងបងប្អូនมารมมารมมารมมา
có đấy, có đấy, chụp lụm bỏ nó đây bập bịa. Mẹ cái kia làm đồ đa ra mẹ thế đó, cho gió mà lọ ông ôn cạn không nuôi còn rõ cho gió scop video cho nó bị đa ông ôn còn rõ tao quá gió màu à lợi quá. Ồ em lợi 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 nữa giọt ăn nữa nhìn lỡ giọt ăn mời mà bạc chương ấy cho im rái à. Cho im rái không? Bập gió mà vừa khi nhau điện tỏa vào hai tiết à cho lên vá tròn gió lột trang chuyện này vậy đang ơi anh anh à bò gió mà đa lớn á lột cái lưỡi tao vào gió mà dứt ơi giờ bù rồi về lớp thứ hai chặt tí mày nhặt bù là bằng gỗ này ta đây này thì này chặt đai đập mạnh bù luôn này chỗ sai sập mạnh xong mày xong lại chặt mày nhặt đây cho tao vào dùng thôi tao vào
នេះវាឡានហាប់ដូលយកមកណក់ពេលខ្ញាល់ចុះដឹកនឹងរាក់អ្នកចុះតាមទឹកនេះអូឆ្ងាយបងប្អូននេះខ្សែផ្លូវនេះមកខ្ញាល់ពូនក្រក់ចុះយកហើយមើលឡោក៏ដឹងតែត្រាំងក្របូលដែរដឹងតែត្រាំងក្របូលដែរមិញហ្នឹងដល់ចុះយកហើយមើលស្កប់វីដេអូតិចសិនទៅបងប្អូនកូនក្រក់ទៅដល់ហើយអូរត់អូរត់ដូចផ្ទះហ្នឹងយើងមកជុំទៅយកសានរកឃើញអត់ចាំងដឹងតែកូនប្រុសរកឃើញអត់ទៅមើលកូនប្រុសរកសានឃើញអត់ផងໄសអត់ឃើញណាទៅអរឃើញអរឃើញអរឃើញអូខេអូខេលើកលើកហ៎ឃើញអត់ចុយរត់ឃើញទេធ្វើស្កប់វីដេអូតិចសិនមកឃើញបងប្អូនអូមករកឃើញវាទមៀណាមេអូខេណែមួយសុផានថាណាបបៃតងខ្ចីរេសានកូនក្រក់បានថត់ទៅចូលក្បាលមកទៅពីម៉ូតូមកណែដេកណែដាំកបងប្អូននេះនេះដាំកយកដាំកោចូលស្រែចូលបន្លាយនោះពីបន្ទោមកបងប្អូនតូចមកដាក់ចៅវិញចាំងហាយពេកបន្ទោនេះគឺក្រោយដើមអាស័យមកស្រីវាបានចុះចង់50ម៉ែត្រ60ម៉ែត្រដែរនេះចូលក្បាលបងប្អូនលោកត្រាំងវូនច្រើនណាត្រាំងវូនត្រាំងនេះកាន់ទូសាំអែមមួយសុផានថាបានដៃបបមួយយកតាមទៅនេះពីបងប្អូនចាំងហាយពេកបាញ់វាក់មើលដែរកុំព្រមចូលយកវាមកវិញសិនស្កប់វីដេអូទៀតខ្មៅអស់ហើយពាក់ខោយ៉ាងឃ្លេដើរបាញ់សិនកុំព្រមណាថ្ងៃចាំងពេកនៅមុខត្រាំងពីរទៀតជួយយកនេះ